ុំប្រាថ្នាសំងារូគូពីមុំបេតុងសញ្ញារូគូជាដៃគូអភិវឌ្ឍរបស់លោកអ្នកបាទយើងវិលមកជួបគ្នាបន្តទៀតលោកអ្នកបាទបាទមិញនេះអ្នកនៅខាងកពតហើយអ្នកទស្សនាហងមាសហ្នឹងកំពុងទស្សនាមិញហ្នឹងតាក់ទងនឹងគ្រោះថ្នាក់ចរាចរណ៍ដែលថាបុកផ្លោះកលាយទៅបុកបកគោភ្លើងហ្នឹងណាបាទមិញគាត់ជូនដំណឹងមកមិញថាជនរងគ្រោះមិញនេះគឺរួចផុតពីជីវិតហើយហ្នឹងហើយនៅប្រទេសវៀតណាមមកអញ្ចឹងអត់អីទេបាទអញ្ចឹងសូមជូនពរឲ្យការជួយសង្គ្រោះរបស់លោកគ្រូពេទ្យគ្នាបានណាជាសះស្បើយបាទបាទអញ្ចឹងបានន័យថាគាត់មើលហើយគាត់ស្គាល់អញ្ចឹងគាត់ជូនដំណឹងមកថាអត់អីទេគឺគាត់ថាវាគ្រោះថ្នាក់ធ្ងន់ធ្ងន់ហើយប៉ុន្តែដោយសារតែយកទៅព្យាបាលនៅប្រទេសវៀតណាមហ្នឹងអញ្ចឹងឥឡូវនេះគ្នាបានរួចផុតហើយពីសេចក្តីស្លាប់ហើយបាទប៉ុន្តែធ្ងន់នៅតែធ្ងន់អាចពិការអីយ៉ាងណានោះយើងអត់ដឹងទេបាទនឹងចង់ជំរាបជូនប៉ុណ្ណឹងដោយសារតែខាងអ្នកទស្សនារបស់យើងគាត់ទស្សនាឃើញហើយប្រាប់បន្ថែមមកមិញហ្នឹងបាទតែសូមបន្តទៅរឿងរបស់យើងទៀតបាទមិញនេះក៏មានប្រិមិត្តរបស់យើងប្រាប់មកខ្ញុំមិញជូនដំណឹងមកខ្ញុំមិញដោយសារឃើញខ្ញុំនិយាយអត់ចង់ចេញថាអត់និយាយអត់ចង់ចេញអញ្ចឹងលោកវិធីស្រួលទេបើចង់ឲ្យនិយាយថាចេញស្រួលហើយល្អលឲ្យយកប្រេងម៉ាស៊ីនដាក់កណាត់ទាញចុះទាញឡើងនឹងពងកនឹងទៅនិយាយទៅល្អលហើយគាត់ថាអរគុណហើយរូបមន្តនឹងចាំខ្លួនឯងចាំខ្ញុំជួយទាញយកប្រេងម៉ាស៊ីនទៅលាក់ចូលមកលីតមកបាទគាត់និយាយលេងជាមួយខ្ញុំនឹងគាត់ឃើញនិយាយអត់ចេញអត់ទេពិបាកណាស់ព្រោះផឹកមិញហ្នឹងគឺខូចឆ្មាម្នាក់មកចាហៀងទៅហើយចាំបាច់ចូលទៅគ្នាពលឹមឡើងគាត់ឆ្មាហ្នឹងគឺនៅចិត្តខ្លួនរហូតដែរខ្ញុំនឹងឈឺកាពេះហើយដល់ពេលជូរខ្លាំងពេកទៅចាបាទតែទៅមិនអីបើត្រូវបំរើប្រជាពលរដ្ឋរបស់យើងឲ្យទូតនិជនក៏ពងរងចាំទស្សនាព័ត៌មានអញ្ចឹងទៅតាជំរាបជូនទៅបីថាពេលខ្លះនិយាយវាខុសអាសំលេងដើមក៏បានដែរវាខុសសំលេងដើមវាទៅជាសំលេងទៅដូចបកកែវសរ៉ាត់ទៅណាដល់ស្គយវារៀងអត់តែជំរាបចូលរៀងបែកវាទៅអ្នកជំរៀងវិញចាបាទតោះទៅរឿងមួយនេះតែឥឡូវយើងចូលទៅករណីប្លន់មួយករណីប្លន់នេះគឺមិនដឹងចាប់បតាមគេហ្វង់ហ្វៃណាថាទី1គឺប្លន់ប្រហែលជាយកទ្រព្យសម្បត្តិទេហើយទី2ប្រហែលជារឿងគំនុំចាភាពជាផ្អើមួយហ្នឹងគឺកើតឡើងគណៈដែរប្រទេសឃើញស្ត្រីជាអ្នកលក់ថ្នាំពេទ្យម្នាក់គាត់ដេកនៅលើកៅអីបែកក្បាលហូរឈាមស្រោចពេញខ្លួនសន្លប់ស្ដុកស្ដឹងហ្វង់ហ្វៃថាជាករណីប្លន់យកគ្រឿងអលង្ការហេតុការណ៍នេះគឺភ្ញាក់ផ្អើនៅម៉ោង3រសៀលថ្ងៃទី27សីហានៅតាមបណ្ដាភ្លើវែងស្រេងផ្ទះអហ្វតវឋានរងខដារារះផ្ទះលេខ26ក្រុម2ភូមិដំណាក់ធំ3សង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យចាស្ត្រីរងគ្រោះមានឈ្មោះឈួនបូភីភេទស្រីអាយុ36ឆ្នាំជាស្ត្រីមេម៉ាយកូនស្រីអាយុ3ឆ្នាំចាមានកូនស្រីអាយុ3ឆ្នាំម្នាក់ហើយមុខរបរគឺលក់ថ្នាំពេទ្យនៅអហ្វតវឋានរងខដារារះដែលមានស្រុកកំណើតនៅភូមិដីដោះឃុំប៉ោះ2ស្រុកក្រូចឆ្មាខេត្តកំពង់ចាមបើតាមសាក់ហ្វៃឈ្មោះអេមសុខុមភេទប្រុសអាយុ32ឆ្នាំមុខរបរបញ្ចុះបាត់ភ្លេងទូរស័ព្ទដែលនៅជិតកន្លែងកាត់ហេតុខាងលើបានឲ្យដឹងថាមុនពេលដែលកាត់ហេតុកូនរបស់គាត់នឹងគឺលេងបាល់តាត់បាល់ធ្វើឲ្យខ្ទាតបាល់នឹងចូលទៅក្នុងអហ្វតស្ថានរងខតារារះចាគាត់ក៏រត់ទៅចាប់កូនចេញមកវិញប៉ុន្តែมันបានចូលទៅដល់ខាងក្នុងផ្ទះទេគ្រាន់តែឈរនៅពីមុខផ្ទះខ្លាចរំខានដល់ស្ត្រីខាងលើដែលគាត់កំពុងតែសម្រាកលុះពេលដែលគាត់អើតហៅកូនឲ្យត្រឡប់មកវិញស្រាប់តែក្រឡេកឃើញនៅក្នុងផ្ទះឃើញមានឈាមនៅលើឥដ្ឋទើបគាត់ស្រែកហៅឲ្យអ្នកជិតខាងនាំគ្នាមកជួយមើលចាទើបផ្អើលឆោឡោដឹងថាស្ត្រីជាអ្នកលក់ថ្នាំត្រូវគេវាយបែកក្បាលហូរឈាមស្លាប់ស្ដុកស្ដឹងប្លន់យកគ្រឿងអលង្ការហើយបើតាមសាច់ញាតិរបស់ស្ត្រីរងគ្រោះបានប្រាប់ឲ្យដឹងថាជនសង្ស័យបានចូលវាយប្លន់យកខ្សែកផ្លាទីន1ខ្សែតម្លៃនឹង400ដុល្លារខ្សែដៃ1ខ្សែតម្លៃ300ដុល្លារនិងនាឡិកា1ដែលពាក់ជាប់នឹងខ្លួនរាល់ថ្ងៃគឺឲ្យវាយកទៅចាហើយបន្ទាប់ពីមានការភ្ញាក់ផ្អើល
ស្ត្រីដែលរងគ្រោះនោះបានបញ្ជូនទៅព្យាបាលនៅ MTP ប្រកោសម័កឲ្យមុនពេលកាត់ហើយស្ត្រីរងគ្រោះនៅក្នុងផ្ទះតែម្នាក់ឯងទេចំណែកកូនស្រីវិញគឺរស់នៅជាមួយនឹងម្ដាយនៅឯស្រុកកំណើតហើយបើតាមសមត្ថកិច្ចខណ្ឌមានជ័យបានដឹងថាករណីខាងលើនេះមិនទាន់សន្និដ្ឋានថាជាករណីប្លន់ឬក៏គំនុំនៅឡើយទេសមត្ថកិច្ចកំពុងតែស្រាវជ្រាវតាមដានបន្តទៀតចំណែកសាច់ញាតិនិងអ្នកឃើញហេតុការណ៍អះអាងថាជាករណីចូលវាយប្លន់យកគ្រឿងអលង្ការស្ត្រីរងគ្រោះបន្តពីបញ្ជូនទៅដល់មន្ទីរពេទ្យប្រកបសមត្ថស្ថានភាពនៅតែធ្ងន់ធ្ងរដដែលគឺសន្លប់មិនទាន់ដឹងខ្លួនទេហើយក្រុមគ្រួសារបានបញ្ជូនទៅព្យាបាលនៅឯប្រទេសវៀតណាមបន្តទៀតនៅវេលាម៉ោង6ល្ងាចថ្ងៃទី27សីហានេះបាទអំពើប្លន់នេះគឺធ្វើឲ្យស្ងាត់ស្ងៀមអ្នកចិត្តខាងអត់ដឹងហ្មងចា៎បាទទីបំផុតប្រហែលហេងសួយបែបទៅសងំនៅក្នុងយូរហើយក៏មិនដឹងឬក៏ជនល្មើសហ្នឹងទៅធ្វើជាអ្នកទិញថ្នាំចា៎បាទចូលទៅដល់ទិញថ្នាំជាអ្នកទិញថ្ងៃក៏មានបតែបតបគ្នាគេលឺដែរព្រោះថាមានអ្នកបញ្ចោបបបភ្លេងនៅចិត្តនឹងដែរប៉ុន្តែក៏អ្នកបញ្ចោបបបភ្លេងទូរស័ព្ទក៏បាននិយាយខាងដើមថាក៏ស្ត្រីហ្នឹងក៏កំពុងតែសម្រាកនៅលើប៉ីអញ្ចឹងហ្វង់ហ្វៃថាពេលដែលជន់ឆ្លៀតឱកាសទៅដល់គឺវាយតែម្ដងវាយធ្វើឲ្យគាត់នឹងស្លាប់ហ្មងចាដាក់យកឲ្យមនុស្សពងឲ្យសម្រាកផងហ្វេកណាតន់ចាហ្នឹងបាទនេះយើងគិតថាអញ្ចេះគិតថាធម្មតាគេចុះគាត់អ្នកលក់ថ្នាំពេទ្យអញ្ចឹងចាបាទអញ្ចឹងប្រហែលជាល្មើសហ្នឹងវាទៅដល់ធ្វើរបៀបទិញតាមទៅដល់គាត់ឲ្យឃើញដេកអញ្ចឹងមានឱកាសហ្នឹងនេះតែម្ដងបាទហើយអ្នកនៅចិត្តខាងបែរជាអត់ដឹងបាទប្លន់យ៉ាងស្ងាត់ស្ងៀមបំផុតបាទទីបំផុតបែកការតតែមានក្មេងម្នាក់តតបានចូលបាទអញ្ចឹងទុកឲ្យខាងប៉ូលីសខណ្ឌមានជ័យគាត់ធ្វើការស្រាវជ្រាវព្រោះនេះនៅសង្កាត់ស្ទឹងមានជ័យហ្នឹងចាចាខាងភ្លើងវិញអញ្ចឹងទុកឲ្យខាងប៉ូលីសគាត់ធ្វើការស្រាវជ្រាវបន្តពីព្រោះរឿងនេះមិនដឹងជារឿងអីពិតប្រកបបាទតែគ្មានអីបើគាត់ថាបាត់ហើយមានអីក្រៅប្លន់បាទករណីប្លន់បាទហើយបាច់សន្តានអីទេបើយកអីវ៉ាន់បាត់ហើយថាប្លន់បាត់ហើយបាទតោះទៅទៀតឥឡូវមករឿងទៀតនិស្សិតឆ្នាំទី4គាត់រៀនចិត្តចាប់ទៅហើយនឹងមិនដឹងជិះមានរឿងអីទៅលេបថ្នាំសម្រាប់ខ្លួនហើយសរសេរបណ្ដាំទុកចាអញ្ចឹងយុវជនម្នាក់ជានិស្សិតផ្នែក design ឆ្នាំទី4នៅសាកលវិទ្យាល័យ Fitex ផឹកថ្នាំសម្រាប់ខ្លួនរួចសរសេរបណ្ដាំទុកផ្ដាំផ្ញើរបស់របរគេដែលនៅហ្វលត្រូវទុកឲ្យអ្នកណាខ្លះនៅសមាននៅរៀននៅណាFitex ចាសាកលវិទ្យាល័យ Fitex Fitex ចាស៊ីតិចចាគាត់ទៅបណ្ដាំមួយផ្ដាំផ្ញើថារបស់គាត់ដែលនៅនឹងត្រូវឲ្យណាគេខ្លះចាហើយយកបានន័យថាបរិសម្នាក់នេះគឺគាត់លេបថ្នាំសម្រាប់ខ្លួនហើយដល់ពេលសម្រាប់ខ្លួនមុនពេលសម្រាប់ខ្លួនបានន័យថាគាត់មានបណ្ដាំមួយនៅទុកនឹងណាបាទមើលឥឡូវទៅទៀតចាំមើលបណ្ដាំគាត់នឹងថាម៉េចចាគឺគេសរសេរបណ្ដាំទុកថារបស់របរគេដែលនៅហ្វាល់ត្រូវទុកឲ្យអ្នកណាខ្លះហើយយកសពគេទៅធ្វើបុណ្យនៅផ្ទះប៉ារបស់គេចាគេផ្ដាំណាហេតុការណ៍ហ្នឹងគឺភ្ញាក់ផ្អើលនៅម៉ោង2រសៀលថ្ងៃទី27សីហានៅផ្ទះក្រោយផ្សារហេងលីក្នុងសង្កាត់ទឹកលកទី3ខណ្ឌតូកូយុវជនកឹតក្លេលេតឆ្នាំសម្រាប់ខ្លួនមានឈ្មោះលៀងកំហេងអាយុនៅ21ឆ្នាំជានិស្សិតផ្នែក design ឆ្នាំទី4នៅសាកលវិទ្យាល័យ Fitex ដែលស្នាក់នៅជាមួយនឹងម្ដាយមីនៅខាងក្រោយផ្សារហេងលីសង្កាត់ទឹកលកទី3ខណ្ឌតូកូនៅវេលាម៉ោង2រសៀលថ្ងៃទី27សីហាស្រាប់តែរមាក់ម៉ូតូមួយគ្រឿងបានដឹកយុវជនវ័យក្មេងម្នាក់ហ្វាច់ហ្វោខ្ចីដេកសន្លប់ស្ដោកស្ដឹងដោយប្រាប់ថាដឹកមកពីខាងក្រោយផ្សារហេងលីយកទៅសង្គ្រោះនៅឯមន្ទីរពេទ្យប្រកបសមត្ថហើយបតាសម្ដីរបស់ម្ដាយមីជនខាងលើបានឲ្យដឹងថាបច្ចុប្បន្នលៀងកំហេងគឺស្នាក់នៅជាមួយនឹងគាត់មិនបានរស់នៅជាមួយឪពុកម្ដាយរបស់គេទេដោយសារតែខឹងឪពុកម្ដាយរបស់គេចាហើយម្ដាយមីបានបង្ហាប់ទៀតថានៅវេលាម៉ោង11ថ្ងៃត្រង់គាត់គឺទៅផ្សារ Finchery ហើយបានទូរស័ព្ទតាក់ទងជាមួយគ្នាជាមួយនឹងប្អូនប្រុសនឹងធម្មតាទេរហូតដល់ម៉ោង12ថ្ងៃត្រង់ត្រឡប់មកដល់ផ្ទះវិញគាត់កោះទ្វារចាអត់ចាក់សោកន្លឹះពីខាងក្នុងគាត់បានកោះទ្វារចូលស្រាប់តែឃើញក្មួយប្រុសដេកសន្លប់ស្ដោកស្ដឹងទៅហើយនៅចិត្តនឹងខ្លួនមានថ្នាំសម្រាប់ផ្ដល្អិតនិងមានលិខិតបណ្ដាំមួយសន្លឹកបានសរសេរថាទូរស័ព្ទ iPhone 5របស់ខ្ញុំទុកឲ្យអាចែទុកឲ្យអាចែខីសម្រាប់សងប្រាក់ចាហើយកុំព្យូទ័រទុកឲ្យភក្តីចាលុយមានប្រមាណនៅជាប់ខ្លួនខ្ញុំទុកឲ្យទុកទៅដាក់ទៀននៅគេម៉ូតូទុកឲ្យម៉ាក់ចាហើយសំទោសម៉ាក់ច
ចាសូមទោសម៉ាក់យាយចៅសូមផងគុណម៉ាក់យាយជាតិក្រោយទៅចោះចាកូនកូនឆ្លាញ់ម៉ាក់យាយហើយក្រោយពេលខ្ញុំស្លាប់ខ្ញុំធ្វើបន់នៅផ្ទះប៉ារបស់ខ្ញុំចានេះសបុតអលិកអត្តន័យបណ្ដាំចាតុក្កតានេះទុកឲ្យអ្នកដែលខ្ញុំឆ្លាញ់ចាសូមទោសម៉ាក់យាយដែលខ្ញុំឆ្លាញ់សូមទោសម៉ាក់យាយដែលខ្ញុំឆ្លាញ់ខ្ញុំខំចិញ្ចឹមថែដែលខំចិញ្ចឹមថែរក្សាខ្ញុំផ្គត់ផ្គង់គ្រប់គ្រងដល់ខ្ញុំហើយចាំជាតិក្រោយចៅផងគុណម៉ាក់យាយវិញហើយចំពោះការផឹកថ្នាំសម្រាប់ខ្លួននេះក្រុមគ្រួសារគឺព្យាយាមលះលៀមមិនប្រាប់ពីមូលហេតុដែលធ្វើឲ្យយុវជនម្នាក់នេះដាច់ចិត្តសម្រាប់ខ្លួននោះទេចាទោះបីជាយ៉ាងណាក្រុមគ្រួសារបានបញ្ជូនទៅពង្រោះនៅមន្ទីរពេទ្យប្រកបសមៈប៉ុន្តែរយៈពេលនៃការលេបយូរម៉ោងពេកថ្នាំក៏ជ្រាបចូលទៅក្នុងខួរក្បាលនិងខ្លួនប្រាណហើយគ្រូពេទ្យចាខំប្រឹងចាលៀងក្រពះជំរះជាតិពុលនិងព្យួរសេរ៉ូមបណ្ដឹងជាតិពុលយ៉ាងណាក៏លោកគ្រូពេទ្យបញ្ជាក់ថាមានសង្ឃឹមត្រឹមតែ 40% តែប៉ុណ្ណោះចាអូយើងអត់តន់ដឹងថាតើយុវជននេះគឺគាត់មានវិបត្តិអីបានជាសម្លេចចិត្តលេបថ្នាំសម្រាប់ខ្លួននេះទេហើយមិញបើតាមម្ដាយមីងគឺថាអឺដោយសារតែយុវជននេះខឹងម្ដាយរបស់ខ្លួនបាទឪពុកម្ដាយអត់នៅជាមួយឪពុកម្ដាយទេសុខចិត្តមកនៅជាមួយម្ដាយមីងបាទហើយអញ្ចឹងឥឡូវទូទស្សនិកជនប្រកាសជាចង់ដឹងហើយថាតើមូលហេតុអីពិតប្រាកដបានជាយុវជនដែលខំរៀនដល់សកលដល់ជានិស្សិតថ្នាក់ឆ្នាំទី4ទៅហើយបែរជាសម្រាប់ដាច់ចិត្តសម្រាប់ខ្លួននៅពេលនេះបានអញ្ចឹងបណ្ដាំរបស់យុវជននេះយើងឃើញថាគេបានសរសេរច្បាស់លាស់ពីព្រោះទោះបីគេមានទ្រព្យសម្បត្តិជាប់នឹងខ្លួនតិចតួចក៏ដោយប៉ុន្តែគេបាននិយាយតាមបណ្ដាំនេះតាមសម្បត្តិមួយច្បាប់ដែលមុនពេលដែលគេស្លាប់ទៅប៉ុន្តែឥឡូវនេះយើងអត់ទាន់នឹងថាតើយ៉ាងម៉េចនៅឡើយទេនៅ MT ពេទ្យឥឡូវហ្នឹងមានសង្ឃឹមតែ 40% ទេចាហើយមិនដឹងជាយ៉ាងម៉េចដែលហ្វាទៅគ្រូពេទ្យប្រាប់ថាអាជាតិពុលហ្នឹងគឺជ្រាបពេញខ្លួនពេញខួរក្បាលអស់ទៅហើយចាបាទបាទអញ្ចឹងបើសិនជាព័ត៌មានស្អែកមានអីគេប្រែប្រួលយើងនឹងជម្រាបជូននៅព័ត៌មាននេះបន្តទៀតពីមូលហេតុពិតប្រាកដពីព្រោះឥឡូវយើងមើលក្នុងបណ្ដាំនេះបាញ់មិញបណ្ដាំបាញ់មិញគឺថាទូរស័ព្ទ iPhone 5របស់ខ្ញុំទុកឲ្យជាគីណែឃើញបានន័យថាជាគីបើហើយជាឈ្មោះរបស់បងប្អូនគាត់ណាម្នាក់ហើយទុកឲ្យជាគីសម្រាប់សងប្រាក់បាទបានន័យថាប្រហែលជាគាត់ជាពាក់ប្រាក់ជាគីនឹងដើម្បីទិញ iPhone 5ហ្នឹងហើយអានេះយើងគិតទេបាទហើយកុំព្យូទ័រខ្ញុំមានកុំព្យូទ័រមួយគ្រឿងទៀតបាទកុំព្យូទ័រហ្នឹងទុកឲ្យភាក់ដៃបាទខ្យភាក់ដៃហ្នឹងប្រហែលជាប្អូនឬក៏បងយើងក៏អត់ដឹងដែរបាទហើយលុយដែលមានប្រមាណនៅជាប់នឹងខ្លួនខ្ញុំទុកឲ្យគេចែកទៀនចុះបាទបានន័យថាធ្វើទៀនឲ្យគេចុះបាទអញ្ចឹងដឹងជាគ្នាបងអូនប្រុសបានមានប្រាក់ប្រមាណនៅជាប់នឹងខ្លួនទេបានជាផ្ដាំផ្ញើឲ្យម្ដាយមីងនេះដែលខ្លួននៅជាមួយនេះឲ្យចែកទានគេទៅដើម្បីបានកសលផលបុណ្យដល់ខ្លួននេះបើសិនជាស្លាប់ទៅបាទហើយម៉ូតូទុកឲ្យម៉ាក់ខ្ញុំវិញបាទបានន័យថាទុកឲ្យម៉ាក់ម៉ូតូដែលម៉ាក់ប្រទិញឲ្យហើយអញ្ចឹងវិលឲ្យត្រឡប់ឲ្យទៅម៉ាក់វិញបាទទោះបីបងអូននេះបានប្រាប់ថាដោយសារតែខឹងម៉ាក់បានជាបងអូនអត់នៅជាមួយម្ដាយឪពុកទេមកនៅជាមួយម្ដាយមីងបាទហើយបងអូនក៏បានសុំទោសម៉ាក់ប៉ាម៉ាក់យាយបាទចៅសូមសងគុណម៉ាក់យាយជាតិក្រោយទៅចុះកូនស្រឡាញ់ម៉ាក់យាយក្រោយពេលខ្ញុំស្លាប់ខ្ញុំធ្វើបុណ្យនៅខ្ញុំធ្វើបុណ្យនៅផ្ទះប៉ារបស់ខ្ញុំតុក្កតានេះទុកឲ្យអ្នកដែលខ្ញុំស្រឡាញ់សូមទោសម៉ាក់យាយដែលខ្ញុំស្រឡាញ់ខំចិញ្ចឹមថែរក្សាខ្ញុំផ្គត់ផ្គង់គ្រប់គ្រងខ្ញុំតាចាំជាតិក្រោយចៅសងគុណម៉ាក់យាយវិញចំពោះអញ្ចឹងបានថាបងអូនថាចាំជាតិក្រោយចាំសងគុណម៉ាក់យាយវិញប្រហែលជាម៉ាក់យាយចិត្តល្អជាមួយបងអូនហ្នឹងហើយបានជាបងអូនដាក់បណ្ដាំទៅលើម៉ាក់យាយហើយបណ្ដាំនេះយើងឃើញថាដូចជាអត់សូវច្រើនទៅខាងម៉ាក់ប៉ាប្រហែលទេអញ្ចឹងឬម៉ាក់ប៉ាធ្វើឲ្យបងអូននេះអន់ចិត្តរឿងអីដឹងហីបាទហើយតុក្កតានេះមិនដឹងជាតុក្កតាឲ្យជូនអ្នកដែលខ្លួនស្រឡាញ់បំផុតជាសង្សារជាសីស្នេហ៍ឬក៏ជាអ្នកណាក៏យើងអត់បានដឹងដែរបាទនេះជារឿងរ៉ាវមួយដែលយើងមើលឲ្យលំអិតតាក់ទងនឹងនិស្សិតឆ្នាំទី4ដែលរៀនចិត្តចប់ទៅហើយបែរជាសម្រេចលេបថ្នាំសម្រាប់ខ្លួនទៅវិញ
បាទឥឡូវនេះអេដូចចង់ដល់មកតោះទៅមួយរឿងទៀតចាឥឡូវទៅមួយរឿងទៀតបាទសូមមួយរឿងទៀតចាគេប្រទះឃើញទីរិកាទៅនឹងប្រសូតយកទៅបោះចោលនៅក្នុងវាស្មៅដីលោដែលទុកចោលមួយកន្លែងចាសបោមែនឥឡូវយើងអ្នកយកទីរិកាទៅបោះចោលហ្នឹងឥឡូវសបោមែនបើទុកឲ្យគ្នារស់ទៅក្រែងលោមានគេអញ្ចឹមនេះស្លាប់ទៅហើយចាកាលពីវេលាម៉ោង2រសៀលថ្ងៃទី27ខែសីហានៅក្នុងដីលោក្រុមហ៊ុនហុងដាដែលស្ថិតនៅក្នុងភូមិគោកបញ្ជាន់សង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យមានការភ្ញាក់ផ្អើលគណៈដែរអ្នកដើរអត់ចៃម្នាក់ប្រទេសឃើញទីរិកាទៅនឹងកើតមិនតន់ជ្រុះផ្ិតផងត្រូវគេរំភួយយកទៅបោះចោលនៅក្នុងវាស្មៅហើយប្រភពព័ត៌មានបានឲ្យដឹងទៀតថាមុនពេលកើតហេតុអ្នករើសអត់ចៃម្នាក់នោះបានចូលទៅរើសអត់ចៃនៅក្នុងវាស្មៅក្នុងដីលោកខាងលើក៏ស្រាប់តែប្រទេសឃើញភួយពណ៌ក្រហមទុកចោលកណ្ដាលវាស្មៅក៏ដើរទៅមើលប្រទេសឃើញចាទីរិកាទៅនឹងកើតមិនតន់ទាំងជ្រុះផ្ិតផងត្រូវបានគេយកមកផ្លុងចោលតែទីរិការូបនេះបានស្លាប់បាត់ទៅហើយទាំងមិនតន់ឃើញពលិទ្ធព្រះអត់ផងអ្នកឃើញហេតុការអះអាងថាសពទីរិកានេះគឺកើតមិនតាន់គ្រប់ខែទេគឺបានតែ7ខែប៉ុណ្ណោះចាហើយមានទម្ងន់ប្រមាណជាង1គីឡូប៉ុណ្ណោះចាមិនដឹងថាជាកូនចៅរបស់អ្នកណាគេទេហ្វឹកចិត្តយកទៅបោះចោលដោយសាធិធបែបនេះហើយបន្ទាប់ពីមានការភ្ញាក់ផ្អើលប្រជាពលរដ្ឋបានរាយការណ៍ទៅសមត្ថកិច្ចឲ្យចុះទៅចាត់ចែងយកសពទីរិកានោះទៅបញ្ចុះតាមប្រពៃណីហើយចាបាទមិនបានគេដឹងថាទីរិកានេះ6ខែ7ខែអត់ដឹងប្រហែលជាអ្នកឃើញហេតុការណ៍ចាអ្នកប្រហែលជាឃើញគឺឃើញប៉ុន្តែមិនគាត់ថាដឹងខែទៀតមានអីពីមុនណាចានឹងខ្ញុំថាឃើញអ្នកជំនាញពេទ្យឬក៏ខាងអីណាគេដឹងយើងអត់ដឹងណាព្រោះឥឡូវយើងអត់ដឹងធម្មតាមួយណាអញ្ចឹងប៉ុន្តែមិនគាត់ដឹងថាកូននឹង6ខែ7ជើបធម្មតាទេអ៊ំចាស់គាត់អាចនិយាយទៅរិះសាគាត់ធ្លាប់មានបាត់អញ្ចឹងណាបាទបាទនឹងប៉ុណ្្នឹងចាស់បាទឥឡូវនេះសូមទូទះនិជនសូមពេលសម្រាប់បន្តិចចឹងបាទតិចទៀតយើងវិលមកជួបគ្នាចុងក្រោយបាទ